សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងព្រមទាំងអស់គ្នាជាទីមេត្រីអោកសុគន្ធកញ្ញាត្រូវបានឪពុកដារាជំរៀងអ៊ីវ៉ាសរសើរថាឲ្យប្តីត្រូវនឹងស័ក្តិសមអោកសុគន្ធកញ្ញាបានតតជល់សំណើស្នេហ៍មន្ត្រីធំធំជាច្រើនអ្នកដើម្បីមកភ្ជាប់ស្នេហ៍ជាមួយនឹងលោកអឹងសុខលីដែលជាអ្នកគ្រប់គ្រងទូរទស្សន៍ហងមាសនិងជាបូនថ្លៃថៅកែហងមាសលោកអោកញ្ញាអឹងឆៃងួននុ ត្រូវបានលោកអ៊ូវាវដែលជាឪពុករបស់តារាចម្រៀងអ៊ីវ៉ាសសើមិនដាច់ពីមាតាសុគន្ធកញ្ញាយកប្តីត្រូវតែម្ដងការលွမ်းមាត់សសើសុគន្ធកញ្ញាពេលនេះនៅពេលដែលអ្នកយកពរមមានយើងបានស៊ូលោកអ៊ូវាវហៅអ៊ូចន្ទថាដែលជាឪពុកតារាចម្រៀងសាន់ដីនោះថាតើលោកចង់ឲ្យកូនស្រីយកប្តីជាអ្នកនៅក្នុងរង្វង់សិល្បៈដោយអុកសុគន្ធកញ្ញាដែរឬអត់ ハイプレムនោះលោកវ៉ាវអាសអង្ងដោយមិនបងអងថាសុគន្ធកញ្ញាយកបដៃត្រូវហើយជាអ្នកដែលដឹងពីអាជីពនិងច្បាស់ពិសេសគឺបានៀបការមានខាន់ស្លាត្រឹមត្រូវទៀតផងប៉ុន្តែលោកវ៉ាវថាចំពោះកូនស្រីរបស់លោកកញ្ញាអ៊ីវ៉ាវិញលោកមិនហ៊ានអាកាថានាងនឹងជ្រើសគូបែបណានោះទេតែទស្សនៈរបស់លោកនៅតែដដដែល គឺຕົកសិតឲ្យកូន60%ជាអ្នកជ្រើសខ្លួនឯងចំណែកលោកវិញសុំតែ40%ជាអ្នកសម្្រាច់តាមក្រោយពុនណោះក្រៅពីការសសើពីឪពុកតារាចម្រៀងអ៊ីវ៉ាថាអុកសុគន្ធកញ្ញាយកប្តីត្រូវសាកសមជាមួយអាជីពនាងជាអ្នកសិល្បៈនោះកាលពីពេលថ្មីថ្មីនេះអតីតតារាចម្រៀងហងមាសលោកនោះសិបក៏បានយល់ឃើញដែរក្រោយសុគន្ធកញ្ញាខ្ល้ายទៅជាសាច់ឈាមជាមួយថៅកែហងមាសមក ពេលនេះអធិបុលរបស់នាងប្រៀបបានដូចជាថៅកែឬក៏ម្ចាស់ផលិតកម្មរះសម្័យហងមេះទៅហើយដោយឡែកលោកមិញសិទ្ធិវ័នថានៅពេលដែលសុគន្ធកញ្ញាខ្លាយទៅជាបូនថ្លៃថៅកែហងមេះនោះទោះជានាងមានប្តីមានកូនក្តីប៉ុន្តែនាងកាន់តែល្បីថែមទៀតជាមិនខានចាដារ៉ាចំរៀងអុកសុគន្ធកញ្ញាទទួលបានការសរសើរថាយកប្តីត្រូវនិងស័ក្តិសមពីសំណាក់ឪពុកបង្កើតរបស់ដារ៉ាចំរៀងអ៊ីវ៉ា ដល់នេះគឺជារឿងប៉ិនដល់មហាជនជាច្រើនក៏បានសរសើរទៅកាន់នាងផងដែរចា៎ហើយតេកតងនឹងព័ត៌មាននេះដែរសូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា